គណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងផលិតផលคล้ายๆដែលបង្កគ្រោះថ្នាក់មានហានិភ័យខ្ពស់ដល់សុខភាពនិងសวัสดิភាពសង្គមបានចោះអនុសារណៈនៃការជួបជុលគ្នាជាមួយសមាគមសហព័ន្ធវិនិយោគិនកម្ពុជាដើម្បីពង្រីកកិច្ចសហប្រតិបត្តិការប្រយុទ្ធប្រឆាំងការនាំចូលការផលិតនិងការចែកចាយនៅផលិតផលឱសថនិងគ្រឿងសម្អាងคล้ายๆក៏ដូចជាការនាំចូលផលិតផលគ្មានការអនុញ្ញាតរំលោភកម្មសិទ្ធិបញ្ញានិងរំលោភសិទ្ធិនាំចូលផ្ដាច់មុខនៅកម្ពុជាការចុះហត្ថលេខាទៅលើអនុសារណៈនេះធ្វើឡើងក្រោមអធិបតីភាពឯកឧត្តមឧត្តមស្នេហ៍ឯកសរសិទ្ធអនុរដ្ឋលេខាធិការក្រសួងហាផ្ទៃនិងជាអនុប្រធានអចិន្ត្រៃយ៍គណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងផលិតផលខ្លាំងខ្លាយដែលបង្កគ្រោះថ្នាក់មានហានិភ័យខ្ពស់ដល់សុខភាពនិងសวัสดิភាពសង្គមជាមួយឯកឧត្តមសមូហកបណ្ឌិតលីសុភាពនាយកប្រតិបត្តិសមាគមសហព័ន្ធវិនិយោគិនកម្ពុជាក្រោមវត្តមានជាសាក្សីរបស់ឯកឧត្តមនាយឧត្តមស្នេហ៍មេឃសុផាណារដ្ឋលេខាធិការក្រសួងហាផ្ទៃនិងជាប្រធានគណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងផលិតផលខ្លាញ់ខ្លាយដែលបង្កគ្រោះថ្នាក់មានហានិភ័យខ្ពស់ដល់សុខភាពនិងសวัสดิភាពសង្គមពិធីនេះបានធ្វើឡើងនៅក្រសួងហាផ្ទៃនៅថ្ងៃទី9ខែកុម្ភៈដោយមានការចូលរួមពីថ្នាក់ដឹកនាំតំណាងក្រសួងស្ថាប័នពាក់ព័ន្ធអង្គទូតនានាប្រចាំកម្ពុជាអង្គការនិងកងកម្លាំងប្រដាប់អាវុធមន្ត្រីរាជការក្រុមហ៊ុនឯកជននិងសមាជិកសមាគមសរុបប្រមាណ500នាក់គោលបំណងនៃការចុះអនុសារណៈនេះរួមមានគណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងផលិតផលคล้ายๆដែលបង្កគ្រោះថ្នាក់មានហានិភ័យខ្ពស់ដល់សុខភាពនិងសวัสดิភាពសង្គមអាចទទួលបានព័ត៌មានពីក្រុមហ៊ុនម្ចាស់ម៉ាកពាណិជ្ជសញ្ញាពាក់ព័ន្ធទៅនឹងផលិតផលឱសថគ្រឿងសម្អាងคล้ายๆខុសច្បាប់ការនាំចូលដោយគ្មានអាជ្ញាប័ណ្ណរំលោភលើកម្មសិទ្ធិបញ្ញារំលោភលើសិទ្ធិនាំចូលផ្ដាច់មុខតាមរយៈសមាគមសហព័ន្ធវិនិយោគិនកម្ពុជាដោយផ្ទាល់គណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងផលិតផលคล้ายๆបង្កគ្រោះថ្នាក់មានហានិភ័យខ្ពស់ដល់សុខភាពនិងសวัสดิភាពសង្គមនិងសមាគមសហព័ន្ធវិនិយោគិនកម្ពុជានឹងផ្ដល់ទំនុកចិត្តដល់ពាណិជ្ជករនិងអ្នកប្រើប្រាស់ក៏ដូចជាការពីសិទ្ធិរបស់ម្ចាស់ពាណិជ្ជសញ្ញានិងសិទ្ធិនាំចូលផ្ដាច់មុខដោយធានាបាននូវអត្តសញ្ញាណពិតប្រាកដនៃផលិតផលនៅតាមបណ្ដាក្រុមហ៊ុនទាំងនោះដើម្បីចូលរួមចំណែកនៅក្នុងការពង្រឹងគុណភាពផលិតផលដែលកំពុងចរាចរនៅលើទីផ្សារកម្ពុជាគណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងផលិតផលคล้ายๆបង្កគ្រោះថ្នាក់មានហានិភ័យខ្ពស់ដល់សុខភាពនិងសวัสดิភាពសង្គមនិងផ្ដល់ព័ត៌មាននានាពាក់ព័ន្ធទៅនឹងនីតិវិធីនៃការដាក់ពាក្យបណ្ដឹងនៅក្នុងករណីមានផលិតផលឱសថនិងគ្រឿងសម្អាងคล้ายๆខុសច្បាប់ឬការនាំចូលដោយគ្មានអាជ្ញាប័ណ្ណរំលោភលើកម្មសិទ្ធិបញ្ញារំលោភលើសិទ្ធិនាំចូលផ្ដាច់មុខដល់សមាគមសហព័ន្ធវិនិយោគិនកម្ពុជាជាមួយគ្នានេះសមាគមសហព័ន្ធវិនិយោគិនកម្ពុជានឹងជួយសម្របសម្រួលនៅក្នុងករណីដែលសមាជិករបស់ខ្លួនចង់ទំនាក់ទំនងជាមួយគណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងផលិតផលคล้ายๆដើម្បីដាក់ពាក្យបណ្ដឹងប្រឆាំងនឹងផលិតផលឱសថគ្រឿងសម្អាងคล้ายๆខុសច្បាប់ការនាំចូលដោយគ្មានអាជ្ញាប័ណ្ណរំលោភលើកម្មសិទ្ធិបញ្ញារំលោភលើសិទ្ធិនាំចូលផ្ដាច់មុខគណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងផលិតផលคล้ายๆនិងសមាគមសហព័ន្ធវិនិយោគិនកម្ពុជាក៏នឹងធ្វើកិច្ចសហប្រតិបត្តិការរួមគ្នាទៅលើការផ្សព្វផ្សាយអប់រំបណ្ដុះបណ្ដាលធនធានមនុស្សនិងបច្ចេកទេសដោយប្រើប្រាស់វិធាននានាឬក៏កំណត់វិធីសាស្ត្រនៅក្នុងការសម្គាល់អត្តសញ្ញាណផលិតផលឱសថគ្រឿងសម្អាងคล้ายๆខុសច្បាប់ការនាំចូលដោយគ្មានអាជ្ញាប័ណ្ណរំលោភទៅលើកម្មសិទ្ធិបញ្ញារំលោភលើសិទ្ធិនាំចូលផ្ដាច់មុខដើម្បីពង្រឹងវិធានការទប់ស្កាត់និងបង្ក្រាបផលិតផលឱសថគ្រឿងសម្អាងคล้ายๆខុសច្បាប់និងថតរូបទុកនៅរាល់ប្រភេទនៃផលិតផលទាំងនោះដែលបង្កគ្រោះថ្នាក់ដល់អ្នកប្រើប្រាស់